ផ្ទះថ្មីមួយក្នុងទំហំ4គុណនិងប្រាំមួយម៉ែត្រធ្វើអំពីថ្មប្រក់សង្កសីរបស់មូលនិធិជនពិការត្រូវបានលោកសឹមសុធននាយកមូលនិធិជនពិការរួមដំណើរដោយលោកទូចវឌ្ឍនាប្រធានមន្ទីរសង្គមកិច្ចខេត្តកំពង់ចាមលោកជាបញ្ញាអភិបាលរងស្រុកព្រៃឈរនិងមន្ត្រីមូលដ្ឋានខ្លះទៀត ប្រកុលជួនដល់គ្រួសារអ្នកស្រីនួនណាវីអាយុ50ឆ្នាំជាជនពិការក្រីក្ររស់នៅក្នុងភូមិម្រិញឃុំកោស្រុកព្រៃឈរខេត្តកំពង់ចាមហើយកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021នេះគួរជម្រាបជូនថាកិត្តិពីឆ្នាំ2019ដល់ឆ្នាំ2021នេះមូលនិធិជនពិការបានសាងសង់ផ្ទះចំនួន29ខ្នងនិងបានប្រកុលជូនជនពិការក្រីក្រជាបន្តបន្ទាប់ ហើយផ្ទះដែលត្រូវបានប្រគល់ជូនជនពិការនៅថ្ងៃនេះគឺជាផ្ទះខ្នងទី22ចំពោះស្ថានភាពជនពិការដែលទទួលបានផ្ទះនៅថ្ងៃនេះអាជ្ញាធរឃុំបានឲ្យដឹងថាស្ត្រីពិការនួនណាវីរស់នៅជាមួយកូនពីរនាក់ដែលក្នុងនោះកូនប្រុសម្នាក់ក៏ជាជនពិការសតិបញ្ញាដែរហេតុនោះគ្រួសារពឹងផ្អែកទាំងស្រុងទៅលើកូនស្រីម្នាក់ដែលជាកម្មការិនីរោងចក្រមុននេះគាត់មានផ្ទះមួយខ្នងដែរប៉ុន្តែចាស់ទ្រុឌទ្រោមណាស់ទៅហើយហើយជាអកុសលផ្ទះ
ដោយសារតែមានការយកចិត្តទុកដាក់ពីលោកសឹមសុធននាយកមូលនិធិជនពិការ ទើបគ្រួសារជនពិការក្រីក្រមួយនេះទទួលបានផ្ទះមួយក្នុងពីមូលនិធិជនពិការនៅថ្ងៃនេះលោកសឹមសុធនបានថ្លែងថាកម្មវិធីសាងសង់ផ្ទះជនពិការក្រីក្រនៅតាមសហគមន៍នេះត្រូវបានបង្កើតឡើងក្នុងគោលបំណងលើកកម្ពស់សុខុមាលភាពនិងគុណភាពជីវិតរបស់ជនពិការក្រីក្រក៏ដូចជាចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាផងដែរ លោកនាយកមូលនិធិក៏បានផ្ដាំផ្ញើដល់គ្រួសារជនពិការមួយនេះឲ្យបានល្អនិងថែរក្សាសុខភាពដើម្បីជាផុតពីជំងឺឆ្លងទាំងឡាយជាមួយគ្នានេះមូលនិធិជនពិការក៏បានផ្ដល់ជូននៅអំណោយសប្បុរសជូនដល់គ្រួសារដែលទទួលបានផ្ទះថ្មីនេះដែរនៅថាវិការអង្គត្រីខទឹកត្រីទឹកស៊ីអ៊ូអំបិលនិងមីជាដើមផងដែរចំណែកសាខាកាកបាទក្រហមស្រុកតាមរយៈលោកអភិបាលរងស្រុកព្រៃឈរក៏បានឧបត្ថម្ភដល់ជនពិការខាលើនេះផងដែរ នៅគ្រឿងឧបភោគបរិភោគមួយចំនួនទៀតពីខ្ញុំខុនសខៀងPENN ភ្នំពេញ